ផ្ទះសោះ និយាយអត់ខួមអាអាសួរអញ្ចឹងអញ្ចឹងអាស្បែកជើងញាត់មាត់អានិយាយមែនយប់ស្ងាត់មិននៅផ្ទះព្រោះខ្ញុំចេញរកស៊ីយោទេពិសិដ្ឋ you are good man, you are good. និយាយទៅគឺថាទេពិសិដ្ឋហ្នឹងគាត់ធ្វើឲ្យខ្ញុំហ្នឹងគឺថា vibe ហែបច vibe ហ្នឹងជាមួយនឹងបទចម្រៀងគាត់បាទយប់ស្ងាត់អូយស្ដាប់ហើយគឺថាញាក់អារម្មណ៍ញាក់សាច់និយាយទៅគឺរំញោចឡើងសើមពេញខោតែម្ដងបាទយេកុំភ្លេចចូល comment ផងទេពិសិដ្ឋបើអត់ចូល comment ក៏អត់អីដែរឲ្យតែបានឃើញវីដេអូខ្ញុំ V 917 V 917មានន័យថាយ៉ាងម៉េចអូខ្ញុំក៏មិនដឹងដែរដោយសារតែខ្ញុំតាមអត់តាន់ទេដូចជាហាសនីបគាត់ឯងខ្ញុំក៏មិនដឹងដែរហឹមអានេះលេខសំណាងរបស់គាត់ខ្ញុំមិនដឹងដែរ អេខ្ញុំសួរឯងតិចមើល អាសួរមក ឯងរាល់ថ្ងៃនៅរៀនចប់នៅ រៀនអត់ចប់ទេប្រូ ហើយបើរៀនចប់ហើយគេធ្វើការងារគេប្រាក់ខែមួយខែមក អាសួរអញ្ចឹងអញ្ចឹងអាស្បែកជើងញាត់មាត់អានិយាយមែនអើយតប៉ែចុយមកអាអ្នកចិត្តខាងអញ្ចឹងបានតែស៊ីនំស៊ីនំស៊ីនំញ៉ែវណាក៏អារម្មណ៍អត់ អេខ្ញុំសួរឯងតិចមើលកូននេះឯងរាល់ថ្ងៃនៅរៀនចប់នៅហើយបើរៀនចប់ហើយគេធ្វើការងារគេប្រាក់ខែ ត្រូវក៏បានដែរបានលុយ ដោយសារអីខ្ញុំឃើញកូនគេកូននេះឯងវ័យប្រហែលគ្នាហ្នឹងតែកូននេះឯងខ្ញុំមិនដែលឃើញនៅផ្ទះសោះ និយាយអត់ខួមអា ឃើញនៅផ្ទះសោះ យប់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 ស្ងាត់មិននៅផ្ទះព្រោះខ្ញុំចេញរកស៊ីរកស្នេហាខ្ញុំរកម៉ានី អូយអូយអាអាកន្លែងនេះគឺថាញាក់សាច់ហ្នឹងបាទក្បាលដំបងឥឡូវសុំសុំសារថ្មីអូយញាក់ញាក់ញ៉ាំញាក់ញ៉ាំតោះ ឃើញកូនគេកូននេះឯងវ័យប្រហែលគ្នាហ្នឹងតែកូននេះឯងខ្ញុំមិនដែលឃើញនៅផ្ទះសោះ យប់ យប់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 នៅផ្ទះខ្ញុំមិនចេញរកស៊ីស្នេហាខ្ញុំរកបាននេះពេលដែលឯកាទៅតែតែនៅរីពេលដែលឯកាទៅតែតែនៅរីយប់ស្ងាត់មិននៅផ្ទះខ្ញុំចេញរកស៊ីស្នេហាខ្ញុំរកបាននេះពេលដែលឯកាទៅតតែនៅរីពេលដែលឯកាត្រូវការតែនៅរី គ្រប់យ៉ាងប្រៀបដូចជាអញ្ចឹង អូ ដោះស្រាយបញ្ហារ៉ែកុំតន់កែង Yeah. បើសិនអ្នកនៅទុនខ្សោយបើសិនអ្នកនៅភាំងភាំង អូ បើសិនអ្នកនៅអេញអញឈើនេះនឹងដួលក្រែង អូបើសិនជានេះអេងអញឬក៏ឈោមិនដឹងទេអីមិនដឹងទេគឺថាដូរក្រាំងតែម្ដង គ្រាន់តែខ្ញុំហើយក៏សប្បាយនឹងការកិតគ្រប់យ៉ាងវាគ្មានចម្លើយតែ អូ នេះ ប្លង់តនេះខ្ញុំនឹកឃើញអិចតាតាស៊ីអនអូខ្ញុំជា fan របស់អិចតាតាស៊ីអនដែរពេលដែលខ្ញុំឃើញទេពិសិដ្ឋចឹងគាត់មិនមែន compare គ្នាទេមិនមែនប្រៀបធៀបទេក៏ប៉ុន្តែខ្ញុំរំលឹកទៅដល់ idol របស់ខ្ញុំបាទ OK I love you, man. ហើយគឺជាជីវិតអ្នកមិនអាចកុហកខ្ញុំព្រោះខ្ញុំស្គាល់ហើយការបិទចង់ក្រោយមានតែស្រីក្មេងតែដែលយល់ចិត្ត អាដូចខ្ញុំដែរនេះមានស្រីក្មេងដែលយល់ចិត្តហ្នឹងគ្មានណាគេទេមានស្រីក្មេងទេគាត់ឡើយអត់សង្សាររងថ្ងៃហ្នឹងស្រឡាញ់សុកពិសីតែសុកពិសីអត់ស្រឡាញ់ប្រូកាផងចប់មកអញ អ្នកមិនតន់ចាស់តមិនស្គាល់ធំស្គាល់ថេងអ្នកមិនយល់សាច់ការជាបញ្ហា អ្នកមិនយល់សាច់ការជាបញ្ហាកូនក្មេងត្រូវ bro ត្រូវត្រូវ កូនក្មេងតស៊ូពីអត់ខ្សត់សន្មត់ថប់សងប្រេង អូ មិនតន់ច្បាស់លាស់អ្នកគួរតែចេញវាស់វែងគ្នាមកក្រុមបៀមខ្សាច់បៀមគ្រោះដើរតែមិនប្រយ័ត្នប្រហែសបាត់ធ្លាក់ជ្រុះ ត្រូវត្រូវត្រូវរាប់អានមនុស្សឬក៏ដើរជាក្រុមអីឬក៏ដើរទៅណាមានគ្នាមានអីបើសិនជាអត់យល់គ្នាទេគឺថាធ្លាក់ជ្រោះបណ្ដោយបាទ កែប្រែកំហុសហើយកុំឲ្យវាកន្លងខ្លួនឯងគួរតែសិក្សាពីបញ្ហាមនុស្សរស់មនុស្សមានរឿងជីវិតចូលមករឿងសប្បាយ អាមិញរឿងជីវិតទេឥឡូវរឿងសប្បាយទេ bro OK ព្រោះមិនចង់ឲ្យនៅឈឺព្រោះមិនចង់ឲ្យតោមិនអញរឿងខ្លះមិនសម្បើកុំធ្វើមកវាដូចចំណេញ រឿងខ្លះមកមកបានហើយវាអត់សម្បើហ្មងទេហើយធ្វើវាទៅវាអត់ចំណេញអីទេយល់ហើយអញ្ចឹងរឿងខ្លះទុកបានទុកទៅអាហ្នឹងដូចខ្ញុំនិយាយរហដងអញ្ចឹងអ្នកនរគ្នា ដឹងហើយថាមិនចំណាមិនមិនព្រមដល់ចាញ់ មិនព្រមដល់ចេញទៀត នេះយើងលុយយើងលេងនឹង superstar នេះយើងចូលមកនឹងលុយដុល្លារ អូ នេះយើងផឹកស៊ីសប្បាយហឺហាយើងនេះដើមមកអត់ដែរទៅពិសេសកុំខ្លាចអ្នកណា យ៉ា 2 2 5អូមិនចង់និយាយច្រើនខ្ជិលបោស្រាយអធិប្បាយជាដើម ដោយដោយដោយបាទ លើឲ្យស៊ីបាយខ្ញុំសប្បាយជាមួយនឹងលុយដែលខ្ញុំរកខ្ញុំចំណាយទៅលើតែស្រីក្មេង អាចដៃលឺស្រីក្មេងតែប្រូកាអត់ទេ ពេលដែលនាងក៏លេងចកេះខ្ញុំចេះតែចង់វាយ អាចេះចង់វាយចាំប្រូខ្ញុំវាយចាំដែរតែខ្លាចបែកចាំ ខ្ញុំរកខ្ញុំចំណាយទៅលើតែស្រីក្មេងពេលដែលនាងក៏លេងចកេះខ្ញុំចេះតែចង់វាយចោលអីក៏ដោយដែលខ្ញុំចង់បាននេះគ្មានអ្នកណាគេហ៊ានទៅដល់ អូ ពុតធាំង ពុតធាំង សាខ្ទួដូចជាកូនអាកែវ សារដូចជាកូនអាកៀងយមែនសម្រាប់ខ្ញុំ my type ទុកចិត្តមិនបានវាគ្មានអ្វីដែលអាចមករារាំងបងបានឡើយ យប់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 ស្ងាត់នៅផ្ទះខ្ញុំនឹងចេញរោស៊ី រក តែហាខ្ញុំរកមកនេះពេលដែលការទៅតាតនេរីពេលដែលការទៅការតនេរី យប់ស្ងាត់មិននៅផ្ទះខ្ញុំនឹងចេញរកស៊ីរក តែហាខ្ញុំរកមកនេះពេលដែលការទៅតាតនេរីពេលដែលការទៅការតនេរីចុំ What? បត់ឡើងព្រោះ2នាទីកន្លះវូវូវូបទចម្រៀងនេះខ្ញុំឲ្យ8លើ10កុំអីខ្ញុំឲ្យ10ឯដោយសារតែបទខ្លីពេកអាកំពុងតែហែបកំពុងតែវ៉ែបកំពុងតែចវ៉ែបតែមិនអីទេគាត់នៅតែអែមនិយាយទៅអឺតារារ៉េបស្រុកខ្មែរគឺខ្ញុំចូលចិត្តច្រើនមែនទែនដោយសារអីអឺខ្ញុំជាអ្នកស្ដាប់តន្ត្រីត្រូវការល្វីងជូរចិត្តប្រៃផ្អែមភ្លាវអីតាមចំណងចំណូលចិត្តអញ្ចឹងណាអញ្ចឹងមនុស្សយើងដូចគ្នាដែរត្រូវការមុខម្ហូបច្រើនមិនមែនដែរដែរទេយើងចង់ញ៉ាំឡំជូរច្រឡងឡការីអីអីអញ្ចឹងទៅ